ទស្សនិកជនជាទីមេត្រីសម្រាប់របាយការណ៍នៅថ្ងៃសុក្រទី28ខែតុលាឆ្នាំ2022បានបង្ហាញឲ្យដឹងថាមានអ្នកជំងឺ COVID-19 ចំនួន2អ្នកបន្ថែមទៀតបានបាត់បង់ជីវិតខណៈរកឃើញឆ្លងជាង5300ករណីនៅទូទាំងប្រទេសសង្ហបុរីសូមបញ្ជាក់ថានៅក្នុងចំណោមករណីឆ្លងថ្មីខាងលើគឺភាគច្រើនសុទ្ធតែជាករណីឆ្លងក្នុងសហគមន៍ទាំងអស់សិង្ហបុរីបានរាយការណ៍ពីករណីឆ្លងជំងឺ COVID-19 ថ្មីថ្មីចំនួន5301ករណីនិងមានករណីស្លាប់ថ្មីចំនួន2អ្នកបន្ថែមទៀតក្នុងរយៈពេល24ម៉ោងចុងក្រោយនេះបើយោងតាមការចុះផ្សាយដោយទីប្រឹក្សាព័ត៌មានចិនសិនហួរនៅថ្ងៃទី28ខែតុលាឆ្នាំ2022ក្នុងចំណោមករណីឆ្លងថ្មីខាងលើនេះមានករណីនាំចូលចំនួន375ករណីក្រៅពីនោះជាករណីឆ្លងក្នុងសហគមន៍ទាំងអស់បូកបញ្ចូលលេខថ្មីខាងលើធ្វើឲ្យចំនួនអ្នកឆ្លង COVID-19 នៅក្នុងប្រទេសសង្ហបុរីសរុបកើនដល់ 291,889 ករណីដែលក្នុងនោះស្លាប់1,672នាក់